Ồ, chọn bà đó. Chọn bà đó. 4K ទាំងខាងមុខ 4K ទាំងខាងក្រោយហើយសាច់វីដេអូខាងក្នុងនេះក៏កាន់តែច្បាស់ទៀតហើយនេះជាកាមេរ៉ាសុវត្ថិភាពបំពាក់ក្នុងរថយន្តដំបូងគេផ្អស់ហើយរបស់ 70 ម៉ាយដែលគាត់មានកាមេរ៉ាដល់ទៅ3គ្រាប់ម៉ាដែលថ្មីនេះមានឈ្មោះថា 70 ម៉ាយ T800 តោះឥឡូវយើងទៅមើលនៅក្នុងប្រអប់ទៅមុនបើកភ្លាមបងប្អូននឹងទទួលបាន 70 ម៉ាយ T800 មួយដើមកាមេរ៉ាផ្នែកខាងក្រោយមួយ memory card ទំហំ 512GB ដែលគេឲ្យមកស្រេចនិងខ្សែសម្រាប់តភ្ជាប់កាមេរ៉ាទៅកាន់រថយន្តហើយក្នុងនោះក៏មានគ្រឿងមួយចំនួនទៀតដែរសម្រាប់យើងដំឡើងដាក់នៅក្នុងរថយន្តរបស់យើងណាយើងអាចដំឡើងខ្លួនឯងក៏បានឬក៏ឲ្យក្រុមការងាររបស់គាត់ដំឡើងក៏បានដែរសាច់វីដេអូ 4K ចេញពីកាមេរ៉ាមុខរបស់ 70 ម៉ាយ T800 នេះវាមានកម្រិតច្បាស់ដូចជាស្លាកលេខស្លាកសញ្ញាក៏ចាប់បានដែរហើយកម្រិតមុំនេះគឺទូលាយខ្លាំងដល់ទៅ146ដឺក្រេអញ្ចឹងពីមុខឡានរបស់យើងគឺឃើញទាំងអស់តែម្ដងពីក្រោយឡានរបស់យើងក៏ឃើញក្នុងកម្រិត146ដឺក្រេដូចគ្នាដែរកាមេរ៉ាហ្នឹងក៏យើងអាចបង្វិលសេរីឡើងចុះបានតាមតម្រូវការជាក់ស្ដែងរបស់យើងផងដែរនិយាយរួមទៅសម្រាប់ 70 ម៉ាយ T800 នេះទាំងកាមេរ៉ាមុខនិងកាមេរ៉ាក្រោយ 70 ម៉ាយក៏គាត់ប្រើប្រាស់ sensor របស់ Sony វាជា Sony Starvic 2 IMX 678ជាមួយនឹង aperture ដល់ទៅ 1.7 sensor ថ្មីនេះវាអាចទាញពន្លឺចូលបានច្រើនហើយពេលយប់ក៏ធ្វើការបានល្អដែរសមជាមួយនឹងបច្ចេកវិទ្យាជំនួយទៅលើរូបភាពបន្ថែមទៀតដូចជា My Color Vivid Box Solution 70 ម៉ាយ Night Owl ហើយ 70 ម៉ាយ Luma Vision ហ្នឹងវាជួយច្រើនមែនទែនមុខងារទាំង3ហ្នឹងវាជួយទៅលើរូបភាពនៃវីដេអូរបស់យើងហើយកាន់តែច្បាស់ជាពិសេសគឺរូបភាពពេលយប់ហ្នឹងតែម្ដងដែលចេញមកវាបង្ហាញសាច់កម្រិតម៉ត់ឬក៏ភាពដិតបានច្បាស់កាត់បន្ថយ noise បានច្រើនមែនទែននិយាយពីកាមេរ៉ាក្នុងកាប៊ីននេះវិញវាថតបានក្នុងកម្រិត 1080p ហើយសាច់រូបភាពដែលចេញមកយើងអាចទទួលយកបានណាហើយចំណុចពិសេសខ្ញុំឃើញថាវាមាន IR ដល់ទៅ4គ្រាប់អញ្ចឹងមានន័យថាបើទោះបីជាវាងងឹតខ្លាំងក៏ដោយក៏វានៅតែឃើញរូបភាពតែដោយសារតែ IR ហ្នឹងវាអាចមើលឃើញនៅកន្លែងដែលងងឹតខ្លាំងណានិយាយទៅ 70 ម៉ាយ T800 នេះវាដូចនឹងដែល 70 ម៉ាយដទៃទៀតដែរតែតោងការបញ្ជាទៅកាន់មុខងារ setting ផ្សេងៗគឺយើងអាចប្រើប្រាស់ប៊ូតុងនៅលើកាមេរ៉ាផ្ទាល់តែម្ដងប៉ុន្តែយើងអាចភ្ជាប់ជាមួយនឹង app 70 ម៉ាយដែរដែលវាមាននៅលើទូរស័ព្ទរបស់យើងអាចទាញយក footage ផ្សេងៗសេរី setting ក៏បានដែរមួយវិញទៀតដោយសារតែវាមាន built-in GPS មកស្រាប់អញ្ចឹងមានន័យថារាល់វីដេអូរបស់យើងហ្នឹងគឺវាមាន coordinate ទីតាំងច្បាស់លាស់រាល់វីដេអូដែលថតចេញមកខ្ញុំឃើញថាវាបង្ហាញជាគន្លងផ្លូវឲ្យទៅល្អមែនទែនដែលយើងអាចប្រើប្រាស់ជាផតតាំងផ្សេងៗបានណាលើនេះក៏មាន voice command ដែរបើយើងទៅកន្លែងណាដែលស្អាតហើយយើងចង់ថតរូបដោយប្រើប្រាស់កាមេរ៉ាមុខហ្នឹងយើងក៏និយាយថា take photo ឃើញថាថតរូបអត់មួយវិញទៀតនៅពេលដែលមានបញ្ហាអីយើងចង់ថតជា emergency video ក៏បានដែរមានន័យថាវីដេអូដែលអសន្នភ្លាមៗណាយើងអាចនិយាយថា record video ទៅពិតទៅបើយើងចង់មើល live ផ្ទាល់ចេញពីរថយន្តរបស់យើង24ម៉ោងលើ24ម៉ោងយើងអាចប្រើប្រាស់ hardware kit ដែលមានន័យថាយើងអាចដាក់ទៅ SIM 4G ទៅហើយយើង connect មួយទូរស័ព្ទរបស់យើងមើលពីណាមកក៏បានដែរគឺយើងអាចមើល live ផ្ទាល់តែម្ដងប្រកបណា70 ម៉ាយ T800 នេះក៏មានមុខងារ ADAS ឬក៏យើងហៅថា Advanced Driver Assistance System ដែលវាផ្ដល់ដំណឹងជាសំឡេងឲ្យយើងរំលឹកយើងនៅពេលយើងបដូរគន្លងផ្លូវឬក៏យើងបើកគៀកឡានខាងមុខពេកក៏វាផ្ដល់ដំណឹងប្រាប់យើងដែរករណីមានមនុស្សឆ្លងកាត់អីគឺសិតតែផ្ដល់ដំណឹងឲ្យយើងដឹងអញ្ចឹងវាដូចជាជំនួយការមួយនៅពេលយើងបើកបរជាដើមសម្រាប់អ្នកដែលគាត់កំពុងតែស្វែងរកកាមេរ៉ាសុវត្ថិភាពដែលមានគុណភាពវីដេអូច្បាស់ល្អហើយយើងអាចយកជាផតតាំងយកជាការបានខ្ញុំគិតថាមិនគួរមើលម្ដង70 ម៉ាយ T800 នេះទេដោយសារតែយើងទិញតែមួយហ្នឹងគឺវាមកទាំងអស់តែម្ដងទាំងក្នុងទាំងមុខហើយនិងក្រោយគាត់មានពីរជម្រើសក្នុងការជ្រើសរើសបើយើងរើស 70 ម៉ាយ T800 Premium គឺវាមាន 4K ទាំងមុខហើយនិងក្រោយកាប៊ីន 1080p តម្លៃត្រឹមតែ$349ទេប៉ុន្តែបើយើងរើស 70 ម៉ាយ T800 model ធម្មតាគឺយើងអាចថតបាន 4K តែខាងមុខទេប៉ុន្តែខាងក្នុងនិងខាងក្រោយគឺបាន 1080p ណាតម្លៃត្រឹមតែ$239ទេដែលគេថែម memory ទំហំ 256GB ឲ្យយើងស្រេចអញ្ចឹងតើតើបងប្អូនមានបន្ថែមបងប្អូនអាចចូលកាន់ page របស់ខ្ញុំមិនសិននៅផ្នែកខាងលើបានហើយអរគុណច្រើនខ្ញុំនឹងជួបបងប្អូននៅវីដេអូក្រោយទៀត